សំណង់ព្រះពុទ្ធសាសនាដែលធំជាងគេនៅក្នុងខេត្តបាត់ដំបងជំរាបសួរក៏ដូចជាសួស្តីបងប្អូនទាំងអស់គ្នាមានដឹងអត់ថាព្រះមហាកុណកុដដែលមិនត្រឹមតែជាកន្លែងសាសនានោះទេក៏ជាកន្លែងទេសចរណ៍ដ៏ធំមួយនៅក្នុងខេត្តបាត់ដំបងយើងផងដែរហើយបងប្អូនទាំងអស់គ្នាមានឆ្ងល់ថាព្រះមហាកុណកុដពេលបច្ចុប្បន្ននេះនៅក្នុងនោះមានអ្វីអស្ចារ្យខ្លះហើយពួកយើងអាចចូលបូជាក្នុងមហាកុណកុដហ្នឹងបានពេលណាខ្លះថ្ងៃនេះខ្ញុំកល្យានឹងស្រែកចម្ងល់អ្នកទាំងអស់គ្នាក៏ដូចជានាំអ្នកទាំងអស់គ្នាចូលទៅដល់ក្នុងកុណកុដនេះតែម្ដងជាទូទៅគឺរៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យហ្នឹងវេលាចាប់ពីម៉ោង 7 យប់តទៅគឺបងប្អូនអាចមកបូជាផ្កាក៏ដូចជាថ្វាយបង្គំព្រះសារីរិកធាតុព្រះពុទ្ធបាននៅទីនេះផងដែរបើនិយាយពីសម្រស់នៃពេលរាត្រីវិញបងប្អូនទាំងអស់គ្នាគឺស្អាតខ្លាំងមែនទែនប្រៀបដូចជាឋានសួគ៌លើដីអញ្ចឹងបាទខាងក្នុងវិញខ្ញុំសូមអត់និយាយរៀបរាប់ពោលបោះច្រើនទេគឺស្អាតហួសថ្លៃបងប្អូនមកមើលផ្ទាល់មកដឹងថាអស្ចារ្យកម្រិតណាហើយក៏ជាទីមោទនភាពនិងជានិស្ស័យរបស់បងប្អូនក្នុងខេត្តបាត់ដំបងយើងផងដែរដែលមានកន្លែងសាសនាដ៏អស្ចារ្យនិងមានភាពទាក់ទាញយ៉ាងនេះណាអញ្ចឹងសម្រាប់បងប្អូនដែលមានឧបនិស្ស័យនិងចង់មកទស្សនាផ្ទាល់អីគឺអាចមកបាននៅភូមិសុភី1សង្កាត់រតនៈក្រុងបាត់ដំបងនិងខេត្តបាត់ដំបងនេះផ្ទាល់តែម្ដងអញ្ចឹងវីដេអូខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងបងប្អូនទាំងអស់គ្នាអរគុណជម្រាបលាបាយបាយជួបគ្នាវីដេអូក្រោយ